សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈកម្មាធិការប្រឆាំងផលិតផលខូចគុណភាពរបស់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី7ខែសីហាឲ្យដឹងថាផលិតផលខូចគុណភាពប្រមាណ90តោនត្រូវបានរឹបអូសនិងឃាត់ខ្លួនមនុស្សចំនួន9នាក់ដើម្បីបញ្ជូនទៅតុលាការថែមទៀតប្រធានគណៈកម្មាធិការប្រឆាំងផលិតផលខូចគុណភាពនៃក្រសួងមហាផ្ទៃលោកមេឃសុផានាបានប្រាប់ក្រុមអ្នកសារព័ត៌មានថាមនុស្ស9នាក់ដែលមានជាប់ពាក់ព័ន្ធនឹងផលិតផលខ្លែងៗនេះត្រូវបានផ្តន្ទាទោសហើយមនុស្សមួយចំនួនទៀតត្រូវបានព្រមានលោកអំពាវនាវឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ចំពោះផលិតផលខ្លែងៗទាំងនេះលោកបន្តថាបើទោះបីជាកន្លងមកសមត្ថកិច្ចបានបង្ក្រាបជាច្រើនករណីយ៉ាងណាក្តីតែសកម្មភាពខុសច្បាប់នៃផលិតផលខ្លែងៗនៅតែបន្តហើយសមត្ថកិច្ចពាក់ព័ន្ធនៅតែប្រឹងប្រែងក្នុងការបង្ក្រាបផលិតផលខ្លែងៗបន្ថែមទៀតផលិតផលខ្លែងៗដែលសមត្ថកិច្ចរឹបអូសបានកន្លងមកនេះរួមមានកាហ្វេសាច់ម្រេចនិងផលិតផលដែលមានម៉ាកល្បីៗមួយចំនួនផងដែរដូចជាទឹកបរិសុទ្ធម៉ាកអេវីយ៉ង់និងស្រាបៀរម៉ាកកូរ៉ូណាជាដើម